ទៅទៅតិចហើយបងប្អូនចានាងខ្ញុំក៏បានជូនដូចជាម្អមដូចជាផ្លែដើមហុំបរំហើយនឹងគីនាងវងហើយនឹងអ្វីអ្វីផ្សេងផ្សេងទៀតហ្នឹងយើងយកចូលផ្ទះពីព្រោះអីកាលណាយើងទុកខាងក្រៅវានឹងអាចងាប់ទាំងនេះដែលយកចូលមកនេះវាអាចគ្រាន់តែជួយយើងនោះប្រាបានបដោះសន្នដូចជាបានពីបីខែដែរហើយវានឹងងាប់ទៅវិញអស់ដូចតែគ្នាតែប្រទេសកតុយកពើអត់ស្លាប់ទេហើយផ្កាមរីរត់នេះក៏អត់ស្លាប់ដែរតែគ្រាន់តែវាអង្គុះស្រង់គោះឲ្យអស់ចឹងទៅតែវានៅរស់ស្លាប់អហឺវានៅរស់ហើយនេះដើមផ្លកកធោបចាខ្ញុំយកចូលតាំងពីខែ9ពីព្រោះអីមេចាប់ផ្ដើមតិចខ្ញុំខ្លាចវាងាប់មានតែម្ដាយនឹងផងហើយប៉ាគាត់ចិត្តអ្នកឲ្យហើយគាត់តែបានឆ្លងជួគ្រឿងដែរហើយវានឹងអាចអង្គុយស្លឹកមួយខែពីរខែទៅវាអាចនឹងអង្គុយស្លឹកហើយក៏វាចាប់ផ្ដើមលាស់ជាថ្មីនៅពេលដែលយើងយកវាចេញទៅក្រៅហើយនេះដើមខូចសើចនៅសារតែស្លឹកខាងលើបន្តិចទេព្រោះម៉ាក់គាត់ទៅបេះហាហើយក៏គាត់ផ្ញើគេយកទៅលក់បាន$35ដែរស្លឹកទាំងស្លឹកក្នុងមួយដើមហ្នឹងចាមិនអត់ប្រយោជន៍ទេចាហើយនឹងហើយជីវភាពរបស់នៅស្រុកគេពេលខែតិចយើងទៅយកអីចូលក្នុងចឹងឯងហើយនៅពេលខែចាប់ផ្ដើមខែស្ព្រីងបានន័យថាខែស្រុកខែផ្កាលូតលាស់មកវិញយើងនឹងយកដើមទាំងប្រមាណយកទៅខាងក្រៅវិញហើយយើងក៏ចាប់ផ្ដើមដាំអ្វីៗជាថ្មីម្ដងទៀតចាដល់ខែប្រហែលជាខែ6អីនឹងចាប់ផ្ដើមលាស់មកហើយយើងបានផលខ្ទង់ខែ7ទៅខែ8ខែ9និងខែ10ចាក្រៅពីនេះគឺអត់ទេអស់ហើយចាចាសូមបងប្អូនជួយមើលចង់និយាយថាអរគុណចំពោះការដែលតាមដានคลิปវីដេអូនេះនេះជាលើកទី1ដែលខ្ញុំថតហើយសូមជួយ Subscribe ផងដើម្បីនាងខ្ញុំមានកម្លាំងចិត្តនឹងបន្តទៅទៀតចាសូមអរគុណសូមជូនពរសុខភាពល្អរស់នៅដោយស្នាមញញឹមរស់នៅដោយសេចក្តីល្អជានិមិត្តសុភមង្គលទាំងផ្លូវចិត្តផ្លូវកាយចាជម្រាបលា